សូមជំរាបសួរអ្នកជាបាននិងសួស្តីដល់បងប្អូនទាំងអស់គ្នាដែលរៀននៅសាលាខេអេទាំងអស់គ្នាចា៎ត្រឡប់ជួបគ្នាជាថ្មីម្ដងទៀតនៅវីដេអូថ្មីរបស់អ្នកគ្រូវិនិតវិជ្ជាចា៎ឈ្មោះថាអ្នកគ្រូសាលាចា៎ចុះថ្ងៃនេះរីករាយណាស់ដែលបានរៀបចំជាវីដេអូសម្រាប់បងប្អូនបងប្អូនចា៎សង្ឃឹមថាបងប្អូននៅផ្ទះក៏រីករាយនឹងការទស្សនារបស់វីដេអូរបស់អ្នកគ្រូយើងដែរចា៎ចុះថ្ងៃនេះរំលឹកបន្តិចចា៎កាលពីសប្ដាហ៍មុនអ្នកគ្រូបានមករៀនដល់បងប្អូនថ្នាក់ទី4ចា៎នៅមេរៀនគណិតវិទ្យាមួយគឺនិយាយពីមេរៀនទី11ចំណងជើងគឺវិធីបូកចំនួនទស្សភាគចា៎អញ្ចឹងក្នុងនោះដែរអ្នកគ្រូបានដាក់កិច្ចការផ្ទះសម្រាប់បងប្អូននៅក្នុងវីដេអូនីមួយៗរបស់អ្នកគ្រូក្នុងសប្ដាហ៍ទី1ហើយអញ្ចឹងនៅសប្ដាហ៍ទី2នេះអ្នកគ្រូនឹងកាយនៅកំណែកិច្ចការផ្ទះគណិតវិទ្យាសម្រាប់បងប្អូនអញ្ចឹងយើងចាប់ផ្ដើមជាមួយគ្នាចា៎ចា៎នេះចំណងជើងដែលយើងនឹងត្រូវរៀននៅវីដេអូនេះគឺកំណែកិច្ចការផ្ទះគណិតវិទ្យាថ្នាក់ទី4ចា៎កំណែកិច្ចការផ្ទះគណិតវិទ្យាទី1ដែលអ្នកគ្រូនឹងធ្វើការកែសម្រាប់បងប្អូននៅទីនេះគឺនិយាយពីវិធីបូកចំនួនទស្សភាគនិងចំនួនទស្សភាគដោយគ្មានការត្រាតុកអញ្ចឹងដើម្បីបូកចំនួនទស្សភាគនិងចំនួនទស្សភាគដោយគ្មានការត្រាតុកតើគេមានរបៀបបូកយ៉ាងម៉េចឬក៏សរសេរយ៉ាងម៉េចចា៎ចាំបានអត់ក្នុងមេរៀនរបស់យើងវីដេអូចំណងទី1របស់យើងចា៎ហើយអញ្ចឹងឥឡូវមើលចាំចឹងនៅខាងនេះគឺជាកិច្ចការផ្ទះឬក៏ផ្នែកលំហាត់ដែលអ្នកគ្រូដាក់ជូនបងប្អូនគឺមានចាប់ពីអសកដល់អសងអញ្ចឹងទាំងអស់នេះប្រាក់លំហាត់អញ្ចឹងចាំខាងនេះគឺជាប្រមាណវិធីអញ្ចឹងក្នុងការធ្វើវិធីបូកចំនួនទស្សភាពគឺដើម្បីនេះស្រួលគឺយើងកែដោយប្រមាណវិធីជួចឈរមកចាអញ្ចឹងនេះលោកបានយកលំហាត់ទាំងប្រាំមកសរសេរថាប្រមាណវិធីហើយយើងនឹងការដងមួយដងមួយអូខេសូមមើលលំហាត់ទី1ទាំងអស់គ្នាចា៎លំហាត់ទី1គឺយើងមាន 43.05 ឬក៏យើងអានថា 43. ចា៎ចា៎យើងអានថា 43.05 បូកជាមួយនឹង 16.2 ចា៎នេះនៅខាងនេះចា៎អង្គុយយកមកសរសេរប៉ុន្តែនៅខាងនេះបងអូនមើល 16.2 បូកនឹង 43.5 ហេតុអីបែរជាខ្ញុំសរសេរមកខាងនេះគឺគំទៅជាសរសេរ 43.05 បូកនឹង 16.2 វិញជាទូទៅក្នុងការសរសេរប្រមាណធៀបជួឈរគេប្រើសរសេរតម្លៃលេខដែលធំជាងនៅខាងលើអញ្ចឹង43នេះវាធំជាង16អញ្ចឹងគេគួរយកវាទៅសរសេរនៅខាងលើចា៎អញ្ចឹងក្នុងការបូកឬក៏ដកចំនួនទស្សភាគចា៎និងចំនួនទស្សភាគគេត្រូវសរសេរវាឲ្យត្រង់ទៅតាមខ្ទង់គឺចំណុចទៅវាគឺត្រូវលើកចូលពីលើដល់ក្រោមគឺទៅវានៅកន្លែងនេះទៅដាក់វានៅកន្លែងនេះដូចគ្នាហើយផ្នែកខាងមុខវាត្រូវសរសេរនៅតាមខ្ទង់របស់វាចា៎ផ្នែកខាងក្រោមទៅវាក៏ដូចគ្នាដែរចា៎នេះមើលលេខគេគួរសរសេរចា៎អញ្ចឹង 43.05 បូកជាមួយ 16.2 ចា៎នៅផ្នែកខាងមុខវាគឺមាន2ខ្ទង់ស្មើគ្នាអញ្ចឹងយើងសរសេរចា៎ខ្ទង់រៀលជាមួយខ្ទង់រៀលខ្ទង់10ជាមួយខ្ទង់10រីឯផ្នែកទស្សភាពគឺនេះខ្ទង់ភី10ចឹងគុំសរសេរជាមួយក្រោមខ្ទង់ភី10ហើយនេះខ្ទង់ភី100ចឹងនេះខ្ទង់ភី100អត់មានទេចឹងយើងអត់សរសេរប្រមាណឬក៏វិធីម្យ៉ាងទៀតយើងអាចសរសេរដោយថែម0ប្រមាណដែរចា៎តែបងប្អូនអត់ដាក់ក៏តែដែរចា៎អូខេចឹងយើងសរសេរត្រូវតាមខ្ទង់ហើយយើងចាប់តាមធ្វើប្រមាណវិធីបូកដោយចំនួនគុណចឹងគឺបូកពីលើចុះក្រោមពីស្ដាំមកឆ្វេងចា៎អូខេចឹងកន្លែងនេះពេលដែលយើងថែម0ទៅចាំវាបានដល់ខ្ទង់ភី100ដែរអញ្ចឹងយើងបូកមក5បូក0បាន5ចាអត់មានត្រាទុកទេណាចា0បូក2 2ចាចំណុចទស្សភាគគឺនៅត្រង់នឹងដដែលចាចឹង3បូក6 5 4 1បូក4 5អញ្ចឹងគឺបាន 43.05 បូកជាមួយ 16.20 ឬក៏ .2 ចាស្មើនឹង 59.25 ចាអូនអាចយកចំណាយមកសរសេរនៅខាងនេះមកចា
តាមផ្ទងក្នុងការសរសេរគឺទី1បំផុតគឺប្រយ័ត្នជាងគេគឺការសរសេរហ្នឹងឯងណាអូខេឥឡូវគ្រូសរសេរវាត្រឹមត្រូវតាមផ្ទងហើយចឹងគ្រូចាប់បានបូកកន្លែងនេះគេហៅថា time zone អញ្ចឹងឧទាហរណ៍ថាកន្លែងនេះបើគ្រូអត់ time zone តើគ្រូអាចបូកវាបានអត់ចុះចាំមើលចាចឹងយើងអត់ time zone វាយើងអាចបូកវាបានដែរមានន័យថា8ចាអត់នេះបូកយើងតម្លាក់វាចឹងយើងតម្លាក់មកយើងបាន5 8ចា5 + 2 5 2ចាចំណុចនេះគឺនៅត្រង់នោះក៏ដែរ1 + 8 9 1 + 7 5 3ចាអញ្ចឹង71 + 58 ចំណាយចុច58 + 7ចុច2គឺឃើញ89ចុច78ចាអូនអាចយកចំណាយមកសរសេរកន្លែងនេះបាទគឺស្មើនឹង89ចុច78ពេលយើងមើលបន្តទៅលំហាត់អសកលរបស់យើងចាលំហាត់អសកលរបស់យើងគឺមានដំខ្ទង់ចា3ខ្ទង់គឺដំខ្ទង់100ផ្នែកជំនុំទស្សនវិជ្ជាហើយផ្នែកគោលរបស់យើងវាផ្នែកទស្សនវិជ្ជារបស់យើងគឺខ្ទង់ទី1មានប្រមាណ100ភាគ100ទេរីឯខ្ទង់ទី2មានដំខ្ទង់ភាគ1000ចាអញ្ចឹងយើងធ្វើការបូក2ស្ដាប់មកឆ្វេងពីគ្នាចាកន្លែងនេះយើងមើលនៅខាងនេះចាយើងអាចថែមសូនបានដូចហ្នឹងដូចហ្នឹងដែរដើម្បីឲ្យស្មាខ្ទង់របស់វាចាយើងថែមក៏បានអត់ក៏បានដែរពីកន្លែងនេះចឹងនេះគួរអត់ថែមសូនទេជួនមិនយើងចង់ថែមសូនបានអត់បានអត់អីទេដូចគ្នាណាចាអញ្ចឹងថែមឲ្យស្មាវិញគឺថាវាស្មាគ្នាល្អហើយអញ្ចឹងយើងចាប់បានបូកវាមក complete ដែរពីស្ដាំមកឆ្វេងអញ្ចឹងសូនបូក2បាន2ចា8បូក0 8ចឹងនិយាយត្រូវខ្ទង់មក5បូក05ចាចំណុចនេះដូចគ្នាដែរចា3 + 1 4 5 + 2 5 2 4 + 5 ឬក៏5 + 4 9ចាចិត្តចំណាយរបស់យើងគឺស្មើនឹង 974.582 ចឹងនិយាយស្អាតហើយណាចាចំណុចខូលរបស់យើងគឺ 974.582 ចាអូខេសំពីទៀតគឺអសំខូលនិងអសំហូចាដូចគ្នាគូជឿថាបងអូនខ្លះគឺបានយល់ច្បាស់ហើយបានចេះធ្វើហើយគឺឃើញចំផ្នែកចំណាយអស់នៅក្នុងតែបងអូនខ្លះនៅមិនទាន់ទេអញ្ចឹងទស្សនាតាមនឹងដាក់ជំនួយអ្នកគ្រូណាចាអញ្ចឹងកន្លែងនេះដូចគ្នាយើងមាន 778.1 បូកជាមួយនឹង 100.567 យើងជំនាញដំបូងគឺវាទៅតាមសូនមកចានេះតាមសូនកន្លែងមកចាតាមសូន2ខ្ទង់ចាភាសារបស់យើងខាងក្រោយនេះខាងទូបងទី2មាន2ខ្ទង់ចឹងយើងអាចថែម2ខ្ទង់ព្រោះវាមាន3យើងថែម3ចាំមានប្រមាណគឺថែប៉ុណ្ណឹងអត់អីទេអញ្ចឹងយើងថែនេះយើងចាប់ដើមតាមបងចាប់ដើមនេះជួយទៅចាអូខេចា0បង7ចាខ្ញុំសរសេរមក7 0បង6 6 1បង5 6ចាចំណុចទស្សនវិជ្ជាចានៅត្រង់ហោដល់ផតបងរបស់យើង5បង8បង0 8 7បង07 7 + 1 8ចាអញ្ចឹងចម្លើយគឺ878ចា 878 ចុចចុចប្រមាណចា 667 ចាអ្នកសំមូលចំក្រោយគឺអសង្គមចានេះចាអញ្ចឹងនិយាយមើលចាខាងចំណុចទស្សនវិជ្ជារបស់យើងខាងក្រោយនេះគឺថាចំនួនទស្សនវិជ្ជាចាអញ្ចឹងតើនេះមានសូនទៀតហើយអញ្ចឹងយើងអាចថែសូននៅខាងលើមកដើម្បីបានជំនួសខ្ទង់ស្មើគ្នាចុះអូនថាចុះពីគូកន្លែងខាងនេះច
ាយើងអាចថែមសូនបានអត់សិនបើអត់គ្រប់ផ្ទុំអញ្ចឹងចានៅខាងផ្នែកចំនួនកត់ឬក៏យើងហៅថាផ្នែកកត់ចាប់តែខាងឆ្វេងក្បៀងយើងហៅថាផ្នែកកត់យើងមិនចាំបាច់ថែមសូនឲ្យវាទេពីព្រោះនៅពេលដែលអូនថែមសូនចា0 345.120 ឬចុច12បូកជាមួយនឹង0.22សូននៅពីមុខវាអត់មានតម្លៃទេមែនអត់មានថាសូនអត់មានតម្លៃទេអញ្ចឹងយើងអត់ចាំបាច់ថែមសូននៅខាងមុខទេចាកន្លែងនេះមានថែមដើម្បីឲ្យវាស្មើចំនួនផ្ទុំចាឃើញអញ្ចឹងយើងចាប់បានធ្វើមកទីបូកទៅ0បូក0 0 2បូក2 4 1បូក0 1ចំនួនទស្សនៈចំណុចនេះនៅដល់ណាចា5បូក2 7 4បូក2 6 3ចាអត់អីបូកយើងទម្លាក់ចាអញ្ចឹងចំណាយរបស់យើងគឺឃើញ367.140ចា ហេ ចំណាយរបស់យើងបានរកឃើញហើយអញ្ចឹងកិច្ចការទាំងរបស់យើងនៅក្នុងហាត់នៅចំណុចទី1ដែលមានការបូកចំនួនទស្សនវិជ្ជានិងចំនួនទស្សនវិជ្ជាដែលគ្មានការប្រាប់ទៅគឺគេធ្វើរបៀបនេះចាចំណុចទី1គឺត្រូវសរសេរត្រង់ត្រូវតាមខ្ទង់របស់វាផ្នែកគុតដាក់ក្រោមផ្នែកគុតផ្នែកទស្សនវិជ្ជាដាក់ក្រោមផ្នែកទស្សនវិជ្ជាហើយចំណុចទស្សនវិជ្ជាគឺថាចំណុចកប៊ីឬក៏ចំណុចនេះត្រូវនៅត្រង់ជួរពីលើដាក់ក្រោមនេះចាព្រោះហើយអាចធ្វើប្រមាណទីមុខដូចចំណុចគុតធម្មតាពីស្ដាប់មកឆ្វេងពីលើចុះក្រោមចាហើយវីដេអូរបស់អ្នកគ្រូសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណេះទេដូច្នេះសូមបងប្អូននៅតែបន្តជួយចិត្តទុកឲ្យរៀនសូត្រជាពិសេសនៅផ្ទះចាសូមថែរក្សាសុខភាពហើយស្ដាប់បង្គាប់អាម៉ាណាចាកុំលេងហ្គេមច្រើនពេកចាអរគុណ